ព្រៃក្នុងសហគមន៍ចំនួន2កន្លែងស្ថិតនៅក្នុងស្រុកអណ្ដូងមាសប្រឈមនឹងវិនាសកម្មខណៈមេឈ្មោះឈើឈ្មោះថាគំនីហៅនីកាចាញ់កំពុងតែប្រមូលឈើដឹកឆ្លងដែនលបីកក្រៅខេត្តរតនគិរីបែរជាមន្ត្រីជំនាញនិងអាជ្ញាធរសំងំនៅស្ងៀមមិនចាត់ការយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋដែលស្រឡាញ់ធនធានធម្មជាតិព្រៃឈើនិងអង្គការអភិរក្សការពារព្រៃឈើនៅក្នុងស្រុកអណ្ដូងមាសបានឲ្យអង្គភាពសារព័ត៌មានរស្មីព័ត៌មានយើងដឹងថាបច្ចុប្បន្ននេះមានក្រុមឈ្មួញបានចូលកាប់បំផ្លាញព្រៃឈើយ៉ាងធំសម្បើមដែលគេមើលឃើញថាព្រៃឈើក្នុងសហគមន៍ចំនួន2កន្លែងទី1ស្ថិតនៅក្បែរភូមិប៉ាដល់ឃុំញ៉ាងនិងទី2ស្ថិតនៅក្នុងភូមិតាំងសេហៅភូមិលូត្រង់ចំណុចអូកែតក្នុងស្រុកអណ្ដូងមាសខេត្តរតនគិរីប្រឈមទៅនឹងវិនិច្ឆ័យកម្មជាក់ជាមិនខានខណៈគេសង្កេតឃើញមានក្រុមឈ្មួញរកស៊ីបាត់ល្មើសព្រៃឈើធំៗនៅក្នុងខេត្តរតនគិរីដែលដឹកនាំដោយឈ្មោះគំនីហៅនីកាចាញ់កំពុងល្បីឈ្មោះបោះសម្លេងយ៉ាងខ្លាំងមួយរយៈពេលចុងក្រោយនេះបណ្ដាលឲ្យមានការសង្ស័យថាមេឈ្មួញរូបនេះជាអ្នកកាន់កញ្ចប់ថវិកាយកទៅសានព្រានចែកប្រយោជន៍ឲ្យសមាជិកជំនាញនិងអាជ្ញាធរគ្រប់ស្ថាប័នជាប្រព័ន្ធទើបការកាប់បំផ្លាញព្រៃឈើនិងរកស៊ីឈើដឹកយកទៅលក់នៅប្រទេសវៀតណាមតាមច្រកប៉ាតាងនិងច្រកអន្តរជាតិទ្វេភាគីអូជាដាវបានយ៉ាងរលូនដោយមិនមានការរំខានបែបនេះបច្ចុប្បន្ននេះមេឈ្មោះថាគំនីហៅនីកាចាញ់ម្នាក់នេះបានសម្រុកដឹកឈើបន្ថែមទៀតដោយមេឈ្មោះរូបនេះនិងបពួកបានដើរបំផុសដឹកនាំប្រជាពលរដ្ឋរាប់សិបនាក់ដៃកាន់រណយន្តចូលទៅក្នុងព្រៃសហគមន៍ក្នុងស្រុកអណ្ដូងមាសកាត់ឈើហូបធំធំហើយយកគ្រឿងចាក់និងរជនតូចធំជាច្រើនគ្រឿងចូលទៅក្នុងព្រៃធ្វើការដឹកជញ្ជូនឈើចេញមកក្រៅហើយធ្វើការដឹកជញ្ជូនបន្តយកទៅលក់នៅប្រទេសវៀតណាមតាមច្រកប៉ាតាងនិងច្រកអន្តរជាតិអូជាដាវបានដោយសេរីគ្មានការរំខានម្ដងណាឡើយប្រភពដដាលបានបន្តឲ្យដឹងទៀតថាមេឈ្មោះថាគំនីហៅនីកាចាញ់ម្នាក់នេះក៏ធ្លាប់បានជួលកម្មករសម្រុកលួចកាប់ឈើនៅក្បែរភូមិភីឃុំសេសានស្រុកអូជាដាវរហូតដល់បង្គោល14និង15ក្នុងឃុំញ៉ាងស្រុកអណ្ដូងមាសយ៉ាងកក្រឹកកក្រែងបន្ថែមទៀតនៅតែមិនរំខានដល់មន្ត្រីជំនាញនិងអាជ្ញាធរឡើយដោយគេមើលឃើញសមត្ថកិច្ចរក្សាភាពស្ងប់ស្ងាត់ដដែលគេសង្ស័យថារក្សាភាពស្ងៀមស្ងាត់រងចាំប្រយោជន៍ប៉ុណ្ណោះព័ត៌មានខាងលើនេះគឺជាការលើកឡើងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនិងមន្ត្រីអង្គការអភិរក្សការពារធនធានធម្មជាតិនៅក្នុងស្រុកអណ្ដូងមាសផ្ដល់ឲ្យសារព័ត៌មានយើងផ្សព្វផ្សាយប៉ុន្តែមហាជនចាំមើលថាតើខាងអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធខេត្តរតនគិរីមានចំណាត់ការយ៉ាងណាហើយចាំមើលថាតើលោកអីចម្រើនប្រធានច្រកអន្តរជាតិទ្វេភាគីអូជាដាវគិតយ៉ាងណាដែរបើកច្រកឲ្យបាត់ល្មើសចេញបន្ថែមទៀតឬមួយធ្វើការបង្ក្រាបតើប្រសាសន៍និងអភិក្រមទាំង5របស់សម្ដេចនាយកហ៊ុនសែនមានប្រសិទ្ធភាពទៅលើអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធគ្រប់ស្ថាប័ននៅក្នុងខេត្តរតនគិរីបានដែរឬទេហើយខាងអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធខាងលើគោរពបទបញ្ជានិងប្រសាសន៍របស់សម្ដេចដែរឬទេគេហទំព័ររស្មីព័ត៌មានលើកយកព័ត៌មានខាងលើនេះមកធ្វើការផ្សព្វផ្សាយគឺគ្មានគោលបំណងអ្វីក្រៅពីការចូលរួមនិងសំណូមពរឲ្យសមត្ថកិច្ចអាជ្ញាធរគ្រប់ស្ថាប័នជួយរឹតបន្តឹងផ្នែកផ្លូវច្បាប់ផ្ដន្ទាទោសមេអូក្រិតកម្មប្រិឈើឲ្យរៀងចាលនិងចូលរួមការពារធនធានធម្មជាតិឲ្យនៅគង់វង្សយូរអង្វែងសារព័ត៌មានយើងស្វាគមន៍រាល់សមីពពាន់អញ្ជើញមកធ្វើការបកស្រាយរាល់ម៉ោងធ្វើការជានិច្ចដើម្បីឆ្លុះបញ្ចាំងប្រភពគ្រប់ភាគីឲ្យមហាជនយកទៅវិនិច្ឆ័យស្របតាមច្បាប់ស្ដីពីរបបសារព័ត៌មានThank you.